សួស្តីជំរាបសួរបងប្អូនយើងទាំងអស់គ្នាចា៎អូថ្ងៃនេះមានពិសេសទៀតណាចា៎បងប្អូនយើងដែលគាត់ចង់បានរថយន្តណាចា៎មិនថាបងទិញបងរំលោះមិនថាបងទិញលុយសុទ្ធទេចា៎ក៏យើងមានប្រម៉ូសិនការថែមជូនបងប្អូនយើងដូចដូចគ្នាទាំងអស់ហ្មងបងប្អូនចា៎ហើយបងរំលោះវិញបងអាចរំលោះសុទ្ធក៏បានចូលរួម15 20% ក៏បានដែរហើយការបងជាប្រចាំខែមួយខែតែ200ជាង300ជាង400ជាងឬក៏500ជាងអាស្រ័យលើតម្លៃរថយន្តដែលបងបងទិញហើយមិនថាបងបងទិញរថយន្តតម្លៃម៉ានទេ 20,000 ជាង 10,000 ជាង 30,000 ជាងឬក៏ 50,000 ជាងក៏បងបងអាចធ្វើការបង់រំលោះបានទាំងអស់ដែរនិយាយទៅគឺរំលោះបាន25ខែក្រុងហើយរំលោះដោយអត់ចាំបាច់មានអ្នកធានាទេអត់ត្រូវការទ្រព្យប្រចាំទេបងបងចាបងគ្រាន់តែមានអត្តសញ្ញាណប័ណ្ណចាបងអត់មានអត្តសញ្ញាណប័ណ្ណអាចចំនួនដោយប៉ាសពតចាប័ណ្ណបើកបរចាហើយនឹងសភៅគ្រួសារចាអ្វីដែលពិសេសលើពីនោះគឺឯកសារនៃប្រាក់ចំណូលរបស់បងប្អូនតែម្ដងចាបងបងជាអ្នកធ្វើការចុងប្រឡាក់បោប្រាក់ខែ3ខែចុងក្រោយបងបងអ្នករ៉ូស៊ីបងវិក័យបាត់ទិញចូលលក់ចេញតែប៉ុណ្្នឹងតែប៉ុណ្ណោះបងប្អូនណាហើយអ្វីដែលកាន់តែពិសេសលើពីនោះរាល់បងបងមកទិញរជននៅខាងក្នុងឃ្លាំងលីឆៃ696ក៏ដូចជាឃ្លាំងជាតូច656មានការបន្ថែមជូនដូចជាបដោប្រេងម៉ាស៊ីនជូនដោប្រេងប្រអប់លេខជូនចាហើយមានការចាក់សាំងជូនការធ្វើលេខជូននិងឡើងឈៀចាដាក់កាមេរ៉ាខាងក្រោយជូនជាមួយនឹងទូទស្សន៍ touchscreen ជូនបងប្អូនហើយសម្រាប់រជនគ្រប់រជនទាំងអស់គឺមានការតុបតែងខាងក្រៅក៏ដូចជាសបកកង់ថ្មីថ្មីជូនបងប្អូនយើងតែម្ដងចាហើយនិយាយពីតម្លៃវិញណាចាគឺក្រុមហាងឆេងទីផ្សារតែម្ដងបងប្អូនចាតម្លៃគឺក្រុមហាងឆេងទីផ្សារហើយមានការធានាយ៉ាងត្រឹមត្រូវជូនដល់បងប្អូនទាំងគ្នាចាអូយពិសេសណាបងប្អូនទាំងគ្នាពិសេសដែលកម្រមានណាបងប្អូនទាំងគ្នាចាអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់កុំភ្លេចចាឃ្លាំងលីឆៃ696ចាការធានាទៅលើម៉ាស៊ីនទៅលើប្រអប់លេខទៅលើប្រព័ន្ធភ្លើងក៏ដូចជាជើងក្រោមរបស់រជនចាមានការធានាចាប់ពី2ខែរហូត15ខែអាស្រ័យលើបងប្អូនទាំងអស់គ្នាជួយធ្វើការចុច Share និង Like Page ចាបង Share កាន់តែច្រើនការធានាកាន់តែវែងហើយយើងធានារថយន្តមិនមានរថយន្តមួយណាជាប្រភេទឡានកាត់តឡានបដូរពណ៌ឡានលិចទឹកឬក៏ជាប្រភេទឡានបុកខ្ទេចអីគឺអត់ទេបងបងណាចាបងបងមិនបាច់ព្រួយបារម្ភទេយើងធានាជូនទៅលើគុណភាពរបស់រថយន្តរបស់ខាងខ្លាំងយើងតែម្ដងណាចាអញ្ចឹងសម្រាប់បងបងដែលចង់រកទីតាំងគឺនៅយើងដាក់នៅលើ Google Map ជូនបងប្អូនយើងហើយសម្រាប់ទីតាំងគឺនៅផ្លូវភ្នំពេញថ្មី1986ខាងកាត់សុខសាដីហុយ200ម៉ែត្រចាទីតាំងងាយស្រួលហៅបងគឺនៅតាមបណ្ដោយផ្លូវធំនឹងតែម្ដងឬក៏បងបងខ្លះគាត់ស្គាល់ថាជាផ្លូវមន្ទីរពេទ្យសែនសុខចាគឺនៅតាមបណ្ដោយផ្លូវនឹងតែម្ដងណាចាអញ្ចឹងពិសេសណាបងបងរួនឡើងចាសម្រាប់ប្រម៉ូសិននេះគឺអូយបងបងតាគ្នាខ្លាចតមានរជនជួយបងបងឯណាចាអញ្ចឹងរួនឡើងបងណាអរគុណច្រើនជម្រាបលាបងបងតាគ្នាចាបាយបាយ